ឲ្យយើង Pharma Cambodia គឺជាក្រុមហ៊ុនដែលឈានមុខគេក្នុងការចែកចាយឱសថនៅកម្ពុជាបាទរយៈពេលប្រហែលជាមួយសប្តាហ៍កន្លងទៅនេះគឺដែលយើងកំពុងតែតាមដាន TNM ក៏នឹងតាមដានដែរថាតើនរណាគេដែលថ្លើមធំបាទហ៊ានចាក់បាទនៅពីក្រោយករណីចាក់ដីរំលោភយកបន្លាយរបស់រដ្ឋបាទអញ្ចឹងមួយអាទិត្យកន្លងនេះប្រជាពលរដ្ឋបាទគឺបានប្រតិកម្មខ្លាំងណាស់តាក់ទងទៅនឹងក្រុមហ៊ុនផ្ទះល្វែងមួយនោះដែលបានចាក់ដីរំលោភយកប្រឡាយនិងចំណីផ្លូវដែកមួយខ្សែដែលជាខ្សែភ្នំពេញកំពតបាទហើយស្ថិតនៅក្នុងភូមិជ្រុកសង្កាត់ត្រពាំងក្រសាំងខណ្ឌពោធិ៍សែនជ័យរាជធានីភ្នំពេញតាមរយៈរូបភាពនេះអស់លោកលោកស្រីមើលទៅគឺថាវាជាដីគឺជាប្រឡាយបាទហើយវាក៏ជាចំណីផ្លូវដែកបាទនៃខ្សែរត់រវាងភ្នំពេញកំពតដែរដែលក្រុមហ៊ុនតេះល្វែងមួយនេះគឺបានប្រើនៅគ្រឿងចាក់បាទគឺគ្រឿងចាក់នឹងទៅចាក់លុបដីតែម្ដងទៅលើបលាយនឹងហើយរកអ្នកទទួលខុសត្រូវអត់ឃើញតបតែសោះពជាពរវត្តគាត់បានប្រតិកម្មខ្លាំងខ្លាំងរហូតដល់ព័ត៌មាននេះបានជ្រាបទៅដល់សមាជិកឧត្តមក្រុមប្រឹក្សាពិគ្រោះយោបល់ថែមទៀតបាទហើយពីប្រតិកម្មផ្សេងៗដែរនោះគឺថាខាងក្រុមហ៊ុនផ្ទះល្វែងខាងលើដែលបានកាយដីចាក់លុបរំលោភយកចិត្តបានសម្រេចទៅហើយបាទគឺថាឥឡូវហ្នឹងគឺដូចជាដកនៅគ្រឿងចាក់ចេញបណ្ដោះអាសន្នវិញផ្អាកជាបណ្ដោះអាសន្នវិញក៏ប៉ុន្តែយ៉ាងណាក៏ដោយតាមការបញ្ជាក់របស់លោកអភិបាលនៃគណៈអភិបាលខណ្ឌពោធិ៍សែនជ័យហែមដារិតបានប្រាប់ថាលោកមិនដឹងរឿងនេះទេហើយលោកបានចាត់ឲ្យលោកព្រៀបម៉ាណែលដែលជាអភិបាលរងខណ្ឌដឹកនាំមន្ត្រីសាលាខណ្ឌមន្ត្រីការិយាល័យភូមិបាលខណ្ឌមន្ត្រីការិយាល័យសាធារណការខណ្ឌព្រមទាំងចៅសង្កាត់ត្រពាំងកសាំងចុះទីពិនិត្យហើយវាស់វែងដើម្បីចង់ដឹងថាតើក្រុមហ៊ុននោះពិតជារំលោភដីរដ្ឋឬយ៉ាងណាប៉ុន្តែពេលទៅដល់មន្ត្រីទាំងអស់នោះមិនបានពិនិត្យអ្វីយូរវែងអនឡាញអនអនអីទេនាំគ្នាឡើងឡានចេញទៅអស់អញ្ចឹងនៅក្នុងនោះដែរវត្តមានរបស់សមាជិកឧត្តមក្រុមប្រឹក្សាពិគ្រោះនៅផ្ដាល់យោបល់គឺលោកនួនសុខាវីគឺកំពុងតែមានវត្តមាននៅទីនោះហើយនឹងបន្តវិញ្ញាដើម្បីចង់ដឹងថាតើនរណានៅពីក្រោយនៃការរំលោភយកដីប្រឡាយមួយនេះអាជ្ញាធរមិនបានធ្វើការអធិប្បាយច្បាស់លាស់ទេតកតងទៅនឹងសំណួររបស់អ្នកសារព័ត៌មានថាតើការរំលោភបំពានដីប្រឡាយនៅចំណីដីផ្លូវរដ្ឋពីសំណាក់ក្រុមហ៊ុនតេះល្វែងនេះឬយ៉ាងណាឬមានការអនុញ្ញាតពីមន្ត្រីមូលដ្ឋានឬយ៉ាងណាបាទដូច្នេះរឿងនេះធ្វើឲ្យប្រជាពលរដ្ឋនៅតែមិនអស់ចិត្តមិនទើសង្ស័យអាចថានឹងមានអ្នកថ្លើមធំនៅពីក្រោយករណីចាក់ដីលុបប្រឡាយនេះដោយឡែកលោកប៉ាងលីដាដែលជាអភិបាលរងខណ្ឌពោធិ៍សែនជ័យដែលទទួលរងនឹងការចោទប្រកាន់ពីប្រជាពលរដ្ឋថាបាននៅពីក្រោយខ្នងនៃការចាក់រំលោភប្រឡាយដីរដ្ឋនឹងចំណីផ្លូវរដ្ឋនេះបាទគឺលោកប៉ាងលីដាអភិបាលរងខណ្ឌពោធិ៍សែនជ័យនេះបើតាមប្រភព TNM ទទួលបានដែលប្រជាពលរដ្ឋបានដាក់ការសង្ស័យថាគាត់នឹងហើយដែលនៅពីក្រោយក៏ប៉ុន្តែយ៉ាងណាក៏ដោយពេលដែលក្រុមអ្នកព័ត៌មានសួរទៅលោកប៉ាងលីដាលោកបានបដិសេធថាលោកមិនដែលប្រព្រឹត្តទង្វើបែបនេះហើយតាំងពីពុជពងវងត្រកោចដូនចិត្តាឪពុកម្ដាយរបស់គាត់មិនដែលមានអ្នកណារំលោភយកឬក៏លក់ដីរដ្ឋទេបាទនេះគឺការបញ្ជាក់របស់លោកប៉ាងលីដាអភិបាលរងខណ្ឌពោធិ៍សែនជ័យចំណែកឯលោកនួនសុខាវីដែលបានចុះទៅសិក្សាជាក់ស្ដែងអំពីបញ្ហាខាងលើក៏បានបញ្ជាក់ដែរថាលោកនឹងស្រាវជ្រាវបន្ថែមទៅលើករណីនេះបើសិនជាមានពាក់ព័ន្ធគប់គិតជាមួយអាជ្ញាធរប្រព្រឹត្តអំពើពុករលួយលោកប្រឡាយមេដែលបង្ហូរទឹកនៅក្នុងរាជធានីនិងចំណីផ្លូវរដ្ឋមួយនេះលោកនឹងដាក់ពាក្យទៅអង្គភាពប្រឆាំងអំពើពុករលួយព្រមទាំងធ្វើរបាយការណ៍ដាក់ជូនសម្ដេចនាយកហ៊ុនសែននាយករដ្ឋមន្ត្រីនៃប្រជាជាតិកម្ពុជាផងបាទនេះហើយអលលោកស្រីរឿងដែលក្រុមហ៊ុនផ្ទះល្វែងប្រើគ្រឿងចាក់ចាក់ដីលុកកឹកកក្រេងហើយសាងសង់ផ្ទះល្វែងបាទតែប្រជាពលរដ្ឋចិត្តខាងនៅទីនោះថាបលាយនេះគឺជាបលាយរដ្ឋហើយដីចំណីផ្លូវគឺចំណីផ្លូវផ្លូវដែកបាទដែលរត់ខ្សែភ្នំពេញកំពតនោះឥឡូវគឺនាំគ្នាចាក់ចិត្តបានសម្រេចហើយបាទអញ្ចឹងថាតើដីបលាយបរដ្ឋចំណីផ្លូវបរដ្ឋនេះក្រុមហ៊ុនតេះល្វែងនេះទិញយកដាច់ហើយហ៎មានប្លង់ត្រឹមត្រូវឬយ៉ាងណា
ប្រជាពលរដ្ឋនៅតែមិនអស់ចិត្តហើយបានដាក់ការសង្ស័យថាមានអ្នកដែលជាមន្ត្រីនៅក្រោយខ្នងស្លាមធំហ៊ានស៊ីសុខគប់គិតបាទដើម្បីឲ្យក្រុមហ៊ុនមួយនេះបាទចាក់ដីលុបប្រឡាយរំលោភលើចំណីផ្លូវដែករបស់រដ្ឋដើម្បីសាងសង់ជាផ្ទះល្វែងនេះអញ្ចឹង TNM នឹងធ្វើការសាកសួរជាបន្តទៅទៀតទៅដល់ក្រុមហ៊ុនផ្ទះល្វែងមួយនេះក៏ដូចជាលោកអភិបាលនៃគណៈអភិបាលខណ្ឌពោធិ៍សែនជ័យព្រមទាំងមន្ត្រីពាក់ព័ន្ធផងដែរបាទ TNM នឹងធ្វើការផ្សាយបន្តទៀតបាទចំពោះករណីមួយនេះនៅពេលដែលមានការបំភ្លឺច្បាស់លាស់ពីគ្រប់ភាគីទាំងអស់